ធានបတ်ថ្ងៃនេះចាដោយសារខ្ញុំអត់សូវមានពេលតាមដានលោកចែមសុកទេចាប៉ុន្តែដោយសារអញ្ចឹងមិនថានៅពេលដែលយើងមើលយើងចេះតែឃើញយើងចេះតែទើសលើកលែងតែយើងមិនមើលលើកលែងតែយើងមិនតាមដានទេចាហើយគឺក្នុងប្រធានបတ်របស់ខ្ញុំគឺខ្ញុំឆ្ងល់ថាហេតុអ្វីមួយថ្ងៃមួយថ្ងៃនោះចែមសុកគាត់ចេះតែឆ្កឹះកកាយបុករុកសំនស៊ីខ្លាំងម្លេះចាហ្នឹងហើយហើយមួយទៀតហេតុអ្វីពីប្រុសសម្ដីរបស់លោកចែមសុកគាត់និយាយថាចាំសំមិញភ័យមែនតើចាពីប្រុសកំពុងតឡាយឡាយវីដេអូហើយ account ខ្ញុំមានបញ្ហាខ្ញុំស្មានតែគេប្លុកឬក៏ខូចបាត់ទៅហើយសំណាងឲ្យដែលអាចយកមកវិញបានចាអឺហ្នឹងហើយគឺលោកចែមសុកគាត់វាយប្រហាលោកសំរងស៊ីជារៀងរាល់ថ្ងៃចាហើយគាត់វាយប្រហារចលនាសង្គ្រោះជាតិចា CNRM របស់លោកសំរងស៊ីហ្នឹងជារៀងរាល់ពេលចាហើយខ្ញុំចេះតែឆ្ងល់ថាគាត់ធ្វើហ្នឹងគាត់មានគោលបំណងអ្វីចាពីព្រោះអ្នកដែលអត់ពេញចិត្តនឹងចលនាហ្នឹងមិនមែនជាក្រុមអ្នកដែលចេញពីសង្គ្រោះជាតិពិតប្រាកដទេចាអ្នកដែលអត់ចោះចិត្តចលនាហ្នឹងគឺហ៊ុនសែនផ្ទាល់តែម្ដងចាអញ្ចឹងខ្ញុំកំពុងតែគិតថាតើលោកចែមសុកនឹងបំរើនយោបាយឲ្យហ៊ុនសែនឬយ៉ាងម៉េចដែលនឹងគួយនិយាយរាល់ថ្ងៃចាបើសិនជាយើងចោទថាហ៊ុនសែនចែមសុកគឺជាចារកម្មរបស់យួនចាខ្ញុំលើកគេនិយាយអញ្ចឹងចាហ៊ុនសែនជាចារកម្មរបស់យួនហ៊ុនសែនជាខ្ញុំកញ្ចះនយោបាយរបស់អោះចែមសុកជាខ្ញុំកញ្ចះនយោបាយរបស់ហ៊ុនសែនចាអានឹងបើសិនជាយើងនិយាយអញ្ចឹងបងប្អូនគិតអញ្ចឹងម្ចាស់ខ្លួនគេមុខតែជាបដិសេធដែរចាថាគេមិនមែនធ្វើអញ្ចឹងទេប៉ុន្តែខ្ញុំក៏ឆ្ងល់ដែរថារាល់ថ្ងៃដែលចាំសុកខំហ្នឹងគឺខំធ្វើដើម្បីអីចាអញ្ចឹងចូលរួមស្ដាប់បន្តិចទៅចាបងប្អូនទាំងអស់គ្នាចូលរួមស្ដាប់វីដេអូឃ្លីបរបស់ចាំសុកបន្តិចណាវិទ្យុសំឡេងអាស៊ីសេរីដែលបានធ្វើសម្ភាសន៍នេះហើយជាច្រកមួយដែលលោកសំរងស៊ីអាចនឹងបញ្ចេញនៅទស្សនៈរបស់លោកពីព្រោះលោកសំរងស៊ីក៏គាត់សប្បាយរីករាយនឹងបញ្ចេញនៅសំនួនវោហារសាស្ត្ររបស់លោកអំពីចលនាខ្យល់របស់លោកខ្ញុំហ៊ាននិយាយថាខ្យល់ពីព្រោះតាំងពីកើតពីថ្ងៃទី12មកខែមករាឆ្នាំ2016តាមការពិតបើលោកគិតថាចលនាសង្គ្រោះជាតិគឺជាចលនាខ្យល់ចាមិនមែនមួយថ្ងៃមួយថ្ងៃអញ្ចឹងលោកយករឿងអត់ប្រយោជន៍យកមកនិយាយធ្វើអីពាក្យថាខ្យល់បានន័យថាចលនានឹងវាអត់មានសកម្មភាពអីឬក៏វាអត់មានន័យអត់មានតម្លៃអីទាំងអស់អញ្ចឹងហេតុអីដែលលោកកើតទុកបុកម្នេញព្យាយាមលើកយករឿងចលនាមកនិយាយមិនចេះចប់មិនចេះហើយណាហ្នឹងហើយហើយបញ្ហាដែលចលនានេះកើតឡើងអ្នកដែលអត់ពេញចិត្តពេញទំភឹងមែនតើនោះគឺហ៊ុនសែនដែលគ្រប់ពេលវេលាហ៊ុនសែនភ័យខ្លាំងណាស់នៅចលនារបស់លោកសំរងស៊ីដែលបង្កើតឡើងនោះចា៎ហើយចលនានោះគឺបង្កើតឡើងនៅថ្ងៃទី28ខែកុម្ភៈមិនមែនថ្ងៃទី12ទេយ៉ាងខ្ញុំសូមជម្រាបលោកឲ្យបានជ្រាបផងណាលោកចែមសុកចា៎គឺថ្ងៃទី28ខែកុម្ភៈអញ្ចឹងបើសិនជាលោកគិតថាចលនាសង្គ្រោះជាតិចា៎ចលនា CNRM នោះគឺជាចលនាខ្យល់ហេតុអីភ័យមិនណាហើយហ៊ុនសែនរាល់ថ្ងៃដេកអត់ដែលលក់ទេដោយសារចលនារបស់លោកសំរងស៊ីហ្នឹងចាដោយសារចលនាខ្យល់ដែលលោកឯងគិតថាហ្នឹងចាដែលកំពុងតែនិយាយថាជាចលនាខ្យល់ហ្នឹងគឺហ៊ុនសែនដេកអត់លក់ទេណាខ្ញុំសូមជម្រាបហើយបើសិនជាថាចលនាហ្នឹងអត់មានសកម្មភាពវាអត់មានឥទ្ធិពលអីជះ
ទៅដល់ហ៊ុនសែនសួរថាហេតុអីបានហ៊ុនសែនត្រូវកើតទុកបុកម្នេញដេកមិនលក់ហើយបើអត់មានអត្តពលអីដែលជះទៅលើលោកចែមសុកទេសួរថាហេតុអីបានលោកចែមសុកព្យាយាមលើករឿងចលនាហ្នឹងមកកកកាយមកឆ្កឹះកកាយសម្បើមហ្មេះចា៎បែរនេះមកគឺជាចលនាដែលបំបែកបំបាក់រចនាសម្ព័ន្ធបកសង្គ្រោះជាតិដែលនៅសល់ឯបរទេសហើយអត់ធ្វើការអីទេគឺប្រុងតែទៅរកការចរចាតែដោយសារល្បិចកលនឹងខ្ញុំចង់និយាយបញ្ជាក់បន្តិចចាសម្រាប់បងប្អូនដែលស្ដាប់នៅមនោគមវិជ្ជារបស់ចែមសុកចាខ្ញុំចង់ជម្រាបបងប្អូនថាពីព្រោះបងប្អូនប្រជាពលរដ្ឋខ្មែរចាមួយចំនួនដែលគាត់អាចបានចូលប្រឡងនៅក្នុងអបញ្ហានយោបាយឲ្យជ្រៅឬក៏អាចបានស្គាល់ពីចលនាឬយ៉ាងម៉េចឬក៏អាចបានស្គាល់ពីផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិយ៉ាងម៉េចអញ្ចឹងគាត់ចេះតែវង្វេងចាជឿនៅការញុះញង់របស់លោកចែមសុកនេះឯងចាពីព្រោះលោកចែមសុកហ្នឹងតែងតែគាត់ធ្វើដូចជាគាត់ហ្នឹងជាគ្រូជាអ្នកចេះដឹងចាគឺការនិយាយស្ដីរបស់គាត់ហ្នឹងគឺក្រាន់បាខ្ញុំឲ្យបន្ទុកថាក្រាន់បាទៅចោះចាប៉ុន្តែក្រាន់ថាសោកស្ដាយដែលខ្មែរយើងមានមនុស្សដែលមានសមត្ថភាពមានស្អីអញ្ចឹងទៅប៉ុន្តែអត់បម្រើឲ្យសង្គមជាតិទេតែបែរជាដើរខុសផ្លូវចាចំណុចហ្នឹងគឺថាចំណេះដឹងដែលគាត់មានទាំងបានមកហ្នឹងគឺជាចំណេះដឹងចោលមួយទៀតចាពីព្រោះគាត់អត់បានយកទៅបម្រើដើម្បីឲ្យកូនខ្មែរយើងហ្នឹងមានការយល់ដឹងនិងចូលរួមខាងផ្នែកនយោបាយទីរាល់ថ្ងៃហ្នឹងគឺហ៊ុនសែនផ្ដាច់ជីវិតនយោបាយនៅក្នុងស្រុកខ្មែរចាមិនឲ្យមានអ្នកស្នេហាជាតិណាក្រោកឈរឡើងទេអ្នកដែលស្នេហាជាតិដែលក្រោកឈរឡើងគឺគេត្រូវចាប់ដាក់គុកចាគំរាមកំហែងគៀបសង្កត់សពគ្រប់បែបយ៉ាងហើយអ្នកដែលនៅសេសសល់ត្រូវបានគេនិរទេសចេញក្រៅស្រុកចាគឺគេចង់ផ្ដាច់ជីវិតនយោបាយរបស់ប្រជាពលរដ្ឋខ្មែរមិនចង់ឲ្យប្រជាពលរដ្ឋខ្មែរមានការរើបម្រាស់ចេញពីអាណានិគមរបស់យួននឹងចិនទេប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយចាគឺលោកសំរងស៊ីគាត់ខំប្រឹងប្រមូលនៅប្រមូលផ្ដុំអ្នកស្នេហាជាតិនៅខាងក្រៅស្រុកចាឲ្យមានការក្រោកឈរឡើងរើបម្រាស់ឡើងណាប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយហ្នឹងគឺមនុស្សដែលមានធនធានដូចចែមសុកនេះព្យាយាមក្តិចត្រួយបំផ្លិចបំផ្លាញឆ្កឹះឆ្កៀលអត់មានថ្ងៃឈប់ទេដូចគេថាមនុស្សតាមចងកម្មចងពៀតាមគៀមឆ្អឹងអីមិនចេះចប់មិនចេះហើយខ្ញុំក៏អត់យល់ដែរថាតើចែមសុកហ្នឹងធ្វើដើម្បីសង្គមជាតិឬក៏ដើម្បីបំផ្លាញជាតិណាអញ្ចឹងបងប្អូនទាំងអស់គ្នាមេត្តាជ្រាបឲ្យបានច្បាស់ផងថាមនុស្សចែមសុកនេះដែលគាត់យកចំណេះដឹងរបស់គាត់យកថ្មីមាត់គាត់មកនិយាយនៅក្នុងបណ្ដាញ Facebook សប្ដថ្ងៃហ្នឹងតើគាត់មានគោលបំណងដើម្បីអ្វីដើម្បីអប់រំកូនខ្មែរឲ្យមានកម្លាំងតស៊ូស្នេហាជាតិចាក្រោកឈរឡើងទៅមុខទៀតឬក៏គាត់ដើម្បីបំផ្លិចបំផ្លាញបំបាក់ទឹកចិត្តរបស់ប្រជាពលរដ្ឋពីព្រោះរាល់ថ្ងៃអ្នកដែលអាចរើបម្រាស់ចាអ្នកដែលអាចរើបម្រាស់ហើយនឹងប្រមូលផ្ដុំអ្នកស្នេហាជាតិនៅខាងក្រៅស្រុកបានគឺមានតែសំរងស៊ីទេចាហើយខ្ញុំសូមជម្រាបថាការដែលបែកបាក់អ្នកគ្រប់គ្រងសង្គ្រោះជាតិរង្គូរង្គើរង្គូអីហ្នឹងមិនមែនដោយសារបញ្ហាលោកសំរងស៊ីធ្វើឲ្យបែកបាក់ហើយក៏មិនមែនដោយសារចលនារបស់សង្គ្រោះជាតិធ្វើឲ្យអ្នកគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិបែកបាក់ទេចាគឺគណៈកម្មការនៅក្នុងCNRP តែម្ដងចាសម្រាប់ខ្ញុំខ្ញុំអត់មានផ្កាប់មុខខាងណាទេប៉ុន្តែអ្វីដែលខ្ញុំនិយាយខ្ញុំមើលឃើញណាអ្នកដែលធ្វើឲ្យបែកបាក់ចាគឺអត់មានអ្នកណាទេអ្នកដែលនៅខាងក្រៅស្រុកគេព្យាយាមតាមសាខាប្រធានតាមសាខាមួយមួយតាមស្ទេតមួយមួយគេព្យាយាមបង្រួបបង្រួមណាចា
ហើយលោកសំរងស៊ីក៏គាត់ព្យាយាមបង្រួបបង្រួមដែរគាត់អត់ចង់ឲ្យមានការបែកបាក់ទេនៅពេលណាដែលមានការបែកបាក់ធ្វើឲ្យមានអ្វីកើតឡើងគឺកម្លាំងរបស់គណៈបកសង្គ្រោះជាតិនឹងចុះខ្សោយចា៎ហើយសួរថាគោលបំណងដែលគាត់ធ្វើនឹងគឺដើម្បីអីដែលគាត់បង្កើតចលនា CNRM នឹងឡើងគឺចង់បង្កើនកម្លាំងនឹងធម្មពលឲ្យ CNRP ប៉ុន្តែហេតុអីបានជាអ្នកឯងចេះតែព្យាយាមមូលបង្កាច់សពគ្រប់បែបយ៉ាងទាំងអស់ចា៎ហើយការដែលបែកបាក់អ្នកគ្រប់គ្រងនឹងមិនមែនអីទេគឺជាការអត់ចូលរួមចាអត់ចូលរួមធ្វើការអត់ចូលរួមសកម្មភាពរបស់កូនស្រីលោកកឹមសខាជាមួយនឹងលោកសំរងស៊ីដូច្នេះហើយធ្វើឲ្យមានការបែកបាក់គ្នាជួនកាលអ្នកខ្លះគាត់គ្រប់គ្រងកឹមមនោវិជ្ជាទៅអ្នកខ្លះគាត់គ្រប់គ្រងសំរងស៊ីទៅអញ្ចឹងធ្វើឲ្យមានការរង្គោះរង្គើបែកបាក់ហើយក្នុងចន្លោះពេលហ្នឹងទៀតវាមានដង្កូវដែលជ្រៀតបញ្ចូលនឹងដូចជាចែនសុកដូចជាម៉ាក់ហឺនដូចជាស្អីស្អីជាដាំមានច្រើនណាស់ដូច្នេះហើយអានឹងហើយគឺជាវិបត្តិមួយដ៏ធ្ងន់ធ្ងររបស់សង្គ្រោះជាតិតែគោលវិបត្តិទាំងអស់ហ្នឹងមិនមែនមកពីការសាបព្រោះរបស់លោកសំរងស៊ីទេចាខ្ញុំសូមជម្រាបអញ្ចឹងកុំអោយបងប្អូនខ្មែរហ្នឹងមានការវង្វេងដោយសារបកគលចែនសុកនេះបំពល់អីសោះណាខ្ញុំសូមជម្រាបអញ្ចឹងយើងពេលដែលគេពង្វក់យើងរឿងអីមួយពេលដែលគេបំផុសបំផុលលៀបព័ត៌រឿងអីមួយយើងត្រូវតែធ្វើការពិចារណាណាហើយនឹងមើលពីទង្វើរបស់គាត់ផងសួរថាតើសំរងស៊ីរាល់ថ្ងៃនោះគាត់ព្យាយាមដើរបំបែកបំបាក់អីដើរបំបែកបំបាក់ដែលអ្វីដែលគាត់ខំប្រឹងតស៊ូនោះគាត់ព្យាយាមដើរបំបែកបំបាក់អ្នកដែលគ្រប់គ្រងទៅវិញមិនមែនទេចាខ្ញុំសូមជម្រាបអញ្ចឹងគណៈបក CNRM ដែលចលនា CNRM បង្កើតឡើងដោយសារលោកសំរងស៊ីនឹងគឺលោកសំរងស៊ីព្យាយាមបង្រួបបង្រួមខ្មែរស្នេហាជាតិទាំងក្នុងស្រុកនិងក្រៅស្រុកឲ្យក្រោកឈរឡើងឲ្យមានចលនាឡើងណានឹងគឺជាគោលបំណងរបស់លោកសំរងស៊ីដើម្បីក្នុងគាត់មានគោលការណ៍បង្កើតចលនា CNRM ឡើងគឺអញ្ចឹងប៉ុន្តែគេព្យាយាមមូលបង្កាត់ពីព្រោះហ៊ុនសែននៅក្នុងស្រុកផ្ដាច់ជីវិតនយោបាយរបស់គេអស់ហើយអញ្ចឹងមកខាងក្រៅស្រុកទៀតប្រើអាពួកញុះញង់អញ្ចឹងចាញុះញង់អញ្ចឹងអត់បំបែកបំបាក់សកម្មជនបំបែកបំបាក់អ្នកគ្រប់គ្រងសង្គ្រោះជាតិស្អីស្អីសពគ្រប់បែបយ៉ាងហ្នឹងគឺមានចែនសុកមានម៉ាក់ហឺនជាដើមហ្នឹងចាអឺហើយអញ្ចឹងចូលរួមស្ដាប់បន្តទៀតណាបងប្អូនណាដោយសារល្បិចកលហើយនឹងទេពកោសលរបស់លោកសំរងស៊ីដែលចេះតែចាក់ចេះតែរົບទៅដល់យល់ឃើញថាអាចនឹងទៅមុខបានតាមរបៀបងាកទៅហ៊ុនសែនវងាកមកប្រជាជនខ្មែរចាក់ក៏វាកើតទុឆេវាកើតបញ្ហាដែលធ្វើឲ្យហ៊ុនសែននឹងកវីកវោខ្សែកវ៉ាត់ខឹងអីចឹងទៅតបតគ្នាទៅវិញទៅមកអញ្ចឹងអ្វីដែលខ្ញុំបាននឹងលើកយកមកនេះគឺជាសម្លេងរបស់លោកសំរងស៊ីតាមរយៈបទសម្ភាសរបស់លោកជុនច័ន្ទបុត្រនៃវិទ្យុសម្លេងអាស៊ីសេរីដែលលោកអ្នកនឹងស្ដាប់ហើយខ្ញុំបាទនឹងលើកជាចំណុចថាលោកសំរងស៊ីគាត់និយាយភូតកុហកនេះចំដល់ហ្មងមិនបាច់កាច់កងទៅណាទេគឺគាត់ភូតកុហកហើយគាត់យក credit ពាក្យនៅក្រៅស្រុកគេថាយក credit ណាយកមុខយកមាត់យកគុណបំណាច់លើអ្វីដែលលោកសំរងស៊ីគាត់អត់បានធ្វើដូចជាខ្ញុំចង់និយាយប្រាប់លោកចិនសុកតិចដើម្បីរីម៉ាញណា credit របស់លោកសំរងស៊ីគាត់បានមកមិនមែនបានដោយសារការដែលគាត់ដើរបោកប្រាស់ប្រជាពលរដ្ឋនិងភូតកុហកប្រជាពលរដ្ឋទេចា credit របស់លោកសំរងស៊ីមានពីប្រជាពលរដ្ឋខ្មែរដែលបោះឆ្នោតឲ្យគាត់រាប់លានអ្នកហ្នឹងណាគឺបានពីការគ្រប់គ្រងដោយយកបេះដូងនិងឆន្ទៈទៅឲ្យគាត់ទៅគ្រប់គ្រងគាត់ពីព្រោះគេគិតថាគាត់គឺជាមនុស្សម្នាក់
ដែលអាចមានសមត្ថភាពកែប្រែប្រទេសបានកែប្រែច្បាប់កែប្រែរបបផ្ដាច់ការហ៊ុនសែនបានចា៎នឹងគឺជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរចា៎គាត់មិនបានយកក្រេឌីតគាត់ដោយសារគាត់ប្រើសម្ដីភូតភរកុហកអញ្ចឹងបានន័យថាអ្វីដែលលោកឯងនិយាយហ្នឹងគាត់លោកឯងគិតថាប្រជាពលរដ្ឋខ្មែររាប់លានអ្នកហ្នឹងដែលបោះឆ្នោតឲ្យសំរងស៊ីហ្នឹងបានន័យថាពួកគាត់ភ្លើយមែនពួកគាត់ចាញ់ដល់សំរងស៊ីហ្នឹងពួកគាត់ភ្លើយមែនតែគាត់យកឆន្ទៈនឹងបេះដូងរបស់គាត់បោះឆ្នោតឲ្យសំរងស៊ីហ្នឹងគាត់ភ្លើយមែនគាត់ជឿការឃោសនាការបោកកុហករបស់សំរងស៊ីហ្នឹងណាអញ្ចឹងបានន័យថាលោកឯងកំពុងតែមើងងាយឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរដែលបោះឆ្នោតគ្រប់គ្រងលោកសំរងស៊ីជាងកន្លះប្រទេសនោះបាត់ទៅហើយណាហើយសម្រាប់ credit របស់លោកសំរងស៊ីនៅក្រៅស្រុកទៀតគឺមិនតែចំពោះអ្នកដែលស្នេហាជាតិនៅខាងក្រៅស្រុកទេដែលគេគ្រប់គ្រងលោកសំរងស៊ីចា៎លោកសំរងស៊ីមិនចាំបាច់ព្យាយាមដើរព្រុសដើរបំពល់ដើរលាបពណ៌ដើរកុហកដើរញុះញង់ដើម្បីចង់បាន credit ទេចា៎credit របស់លោកសំរងស៊ីមានសម្រាប់ប្រជាពលរដ្ឋខ្មែររាប់លានអ្នកហើយនៅខាងក្នុងស្រុកដែលបោះឆ្នោតឲ្យគាត់ហើយនៅក្រៅស្រុកក៏មានសម្រាប់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលស្នេហាជាតិនៅខាងក្រៅស្រុកហើយមិនតែចំពោះប្រជាពលរដ្ឋខ្មែរទេសូម្បីតែចំពោះបរទេសអន្តរជាតិក៏គេឲ្យ credit ទៅសំរងស៊ីដែរដោយសារគេឃើញថ្មីដៃនៃការធ្វើនយោបាយរបស់គាត់ជាង20ឆ្នាំកន្លងមកនេះណាលោកចែមសុកអូខេសេចក្តីប្រកាសរួមអំពីគណៈកម្មការសិទ្ធិមនុស្សនៃអង្គការសហជីវជាតិជាដើមដែលតកតងនឹងបញ្ហានៅកម្ពុជាលោកសំរងស៊ីគាត់ប្រកាសថានឹងគឺជាកិច្ចការដែលបានផលល្អដល់ចលនានាគាត់តកតងនឹងរឿងប្រាក់ $25,000 $25,000ដែលបង់ឲ្យក្រមរដ្ឋការឲ្យចលនាសំរងស៊ីដែលបានចុះផ្សាយនៅក្នុងកាសែតជាដើមនឹងណាលោកសំរងស៊ីគាត់ពួតថាមានមិត្តភក្តិជួយចលនាលោកច្រើននៅក្នុងពេលជាមួយគ្នាលោកសំរងស៊ីឥឡូវចាប់ផ្ដើមបន្លំពាក្យបកសង្គ្រោះជាតិជាមួយនឹងចលនារបស់គាត់លោកអ្នកជ្រាបណាលោកចែមបញ្ញរិទ្ធបានប្រកាសហើយថាបកសង្គ្រោះជាតិគឺបកសង្គ្រោះជាតិចលនាគឺចលនាសពថ្ងៃដែលវាបែកបាក់សពថ្ងៃដែលចាលោកឯងនិយាយត្រង់ហ្នឹងត្រូវហើយត្រូវមួយចំនួនទេត្រូវនៅសម្ដីដែលលោកញ៉ាំបញ្ញរិទ្ធនិយាយថាចលនាសង្គ្រោះជាតិគឺចលនាសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិគឺគណៈបកសង្គ្រោះជាតិมันមានអ្នកណាបន្លំបំភាន់បានទេណាអាហ្នឹងត្រូវហើយលោកសំរងស៊ីគាត់ធ្វើអ្វីទាំងអស់ហ្នឹងក៏មិនដែលបានបំភាន់ចាមិនដែលបានបំភាន់ភ្នែករបស់ប្រជាពលរដ្ឋខ្មែរដែរគាត់មុននឹងគាត់បង្កើតចលនាសង្គ្រោះជាតិឡើងគាត់បានប្រកាសរួចទៅហើយថាចលនាសង្គ្រោះជាតិមិនមែនជាគណៈបកនយោបាយអត់មានសិទ្ធឈរឈ្នោះឈ្មោះបោះឆ្នោតដើម្បីដណ្ដើមសញ្ញាឆ្នោតពីគណៈបកសង្គ្រោះជាតិឡើយលោកឯងមានខួរក្បាលស្ដាប់ទេហាដែលបានស្ដាប់ពីគោលបំណងឬគោលការណ៍របស់គណៈបកសង្គ្រោះជាតិហើយនឹងចលនាសង្គ្រោះជាតិវាខុសគ្នាបែបណាទេមានបានស្ដាប់ទេមកពីលោកឯងអត់យល់ពីគោលការណ៍របស់ចលនាសង្គ្រោះជាតិទើបលោកឯងចាញ់មកបកស្រាយអញ្ចឹងហើយរាល់ពេលទាំងអស់លោកសំរងស៊ីធ្វើដើម្បីគណៈបកសង្គ្រោះជាតិចលនាសង្គ្រោះជាតិបង្កើតឡើងដើម្បីគណៈបកសង្គ្រោះជាតិដូច្នេះហើយគេយកមកប្រើក៏អត់មានបញ្ហាដែរពីព្រោះឈ្មោះថារបស់ឈ្មោះរបស់គណៈបកសង្គ្រោះជាតិគឺជាកម្លាំងញើសឈាមរបស់លោកសំរងស៊ីជាងពាក់កណ្ដាលជីវិតមកហើយចា៎អញ្ចឹងវាអត់មានអីដែលត្រូវខុសឆ្គងដែលគាត់លើកយកឈ្មោះរបស់គណៈបកសង្គ្រោះជាតិមកនិយាយទេពីព្រោះចលនាសង្គ្រោះជាតិធ្វើដើម្បីគណៈបកសង្គ្រោះជាតិដូច្នេះហើយចលនាសង្គ្រោះជាតិ
និងគណៈបកសង្គ្រោះជាតិទោះបីជាមានគោលការណ៍មិនដូចគ្នាចាអ្វីដែលខ្ញុំនិយាយថាគោលការណ៍មិនដូចគ្នាហ្នឹងគឺត្រង់ចំណុចថាចលនាសង្គ្រោះជាតិគឺជាការដែលប្រមូលផ្ដុំកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋទាំងក្នុងស្រុកនិងក្រៅស្រុកឲ្យមានការផុសផុលសាមគ្គីឡើងដើម្បីប្រឆាំងនឹងរបបផ្ដាច់ការហ៊ុនសែនប៉ុន្តែចលនាសង្គ្រោះជាតិអត់មានតួនាទីសម្រាប់ឈរឈ្មោះបោះឆ្នោតជាមួយប្រជែងដើម្បីយកសន្លឹកឆ្នោតជាមួយនឹងគណៈបកសង្គ្រោះជាតិទេចាអញ្ចឹងលោកឯងសូមជ្រាបក្នុងបញ្ហានឹងឲ្យបានច្បាស់ហើយបើសិនជាសម្ដីដែលលោកឯងថាឥឡូវហ្នឹងឯងលោកសំរងស៊ីយកគណៈបកសង្គ្រោះជាតិមកនិយាយប្រឡំដើម្បីដាវស្របជាមួយចលនាសង្គ្រោះជាតិបើសិនជាអញ្ចឹងមែនក៏អត់ខុសដែរខ្ញុំសូមនិយាយអញ្ចឹងថាអត់ខុសហេតុអ្វីដែលខ្ញុំមាននិយាយថាអត់ខុសពីព្រោះចលនាសង្គ្រោះជាតិអពីព្រោះគណៈបកសង្គ្រោះជាតិគឺជាបើគណៈបកសង្គ្រោះជាតិមានរហូតមកដល់ថ្ងៃនេះចាគឺដោយសារអ្នកណាមិនមែនដោយសារលោកចាន់សុកឯងណាគឺដោយសារការប្រឹងប្រែងរបស់លោកសំរងស៊ីណាគឺជាការខំប្រឹងប្រែងរបស់លោកសំរងស៊ីកន្លងមកដូច្នេះហើយគេមានសិទ្ធិយកមកប្រើណាមិនអ្វីដែលខ្ញុំថាអត់មានសិទ្ធិអ្នកដែលអត់មានសិទ្ធិយកមកប្រើដូចជាថ្ងៃមុននោះចាអានោះអត់មានសិទ្ធិយកមកប្រើមែនគឺបានន័យថារំលោភបំពានលើសិទ្ធិបញ្ញារបស់គេយកឈ្មោះគណៈបកគេមកប្រើប្រាស់ដែលអត់ដឹងថាប្រធាននៅខាងលើនឹងជាអ្នកណាផងគឺស្អីណាដែលគណៈបកសង្គ្រោះជាតិបង្កើតថ្មីនៅទីក្រុងឡុងបិចឡៃថ្ងៃមុនដែលខ្ញុំលើកយកមកនិយាយហ្នឹងអានឹងហើយទៅគឺជាការដែលខុសឆ្គងដែលយកគណៈបកសង្គ្រោះជាតិយកទៅប្រើដែលអត់ដឹងថាមេកាយធំហ្នឹងកើតចេញពីប្រភពណាមកផងចាអានឹងហើយដែលខុសពីព្រោះដែលដូចថាគណៈបកសង្គ្រោះជាតិនៅទីក្រុងឡុងបិចតែមួយពីមុនគេមានប្រធានគណៈបកសង្គ្រោះជាតិនៅទីក្រុងឡុងបិចហ្នឹងគឺលោកច័ន្ទវាសនាប៉ុន្តែក្រោយមកទៅតែថ្មីថ្មីមួយនេះគេមានបង្កើតមួយទៀតគណៈបកសង្គ្រោះជាតិដូចគ្នានៅទីក្រុងឡុងបិចតែមួយប៉ុន្តែមានប្រធានមានអីមានអ្នកដឹកនាំអីដោយលោកផែគង់ទៅវិញហ្នឹងគឺជាការគេហៅថាដង្កូវចាំងពិសាច់បញ្ជ្រាតខ្លួនចាញ់ចាបញ្ជ្រាតខ្លួនចាញ់ហើយដោយយកឈ្មោះគណៈបកសង្គ្រោះជាតិទៅប្រើបែរជាអត់ចូលរួមជាមួយនឹងគណៈបកសង្គ្រោះជាតិពិតប្រាកដទេណាហើយលោកអេងឆៃអៀងដែលជាអនុប្រធានរបស់គណៈបកព្យាយាមតំណាក់តំណងទៅសម្របសម្រួលក៏គេអត់ចូលរួមជួបដែរគេចង់ប្រជុំអត់ចង់ប្រជុំឯងគេថាបើសិនជាចង់ជួបឲ្យខលទៅមេរបស់គេហើយយើងអត់ដឹងថាមេរបស់គេនឹងជាអ្នកណាពីព្រោះមេរបស់គណៈបកសង្គ្រោះជាតិមានតែកឹមសខាដែលគាត់កំពុងជាប់គុកនៅក្នុងពន្ធនាគារហើយអនុប្រធានក្រោមកឹមសខានឹងគឺអេងឆៃអៀងដល់អេងឆៃអៀងខលចង់ទៅជួបគេហើយគេថាតើជួបមេរបស់គេទៀតអញ្ចឹងមេដែលនៅក្រៅគណៈបកសង្គ្រោះជាតិនឹងគឺជាអ្នកណាអានោះហើយគឺជាចោលប្លន់ឈ្មោះរបស់គណៈបកសង្គ្រោះជាតិយកទៅប្រើបើលោកឯងចាត់ប្រកាន់ថាលោកសំរងស៊ីយកឈ្មោះគណៈបកសង្គ្រោះជាតិមកដើរប្រើជាមួយនឹងចលនាសង្គ្រោះជាតិតែវាគួរអស់សំណើចមែនណាលោកចាន់សុកគេអត់ទទួលស្គាល់អ្នកដែលនៅក្នុងបកសង្គ្រោះជាតិគេមិនព្រមទទួលស្គាល់ចលនាពីមនុស្សចាំសុកជាមនុស្សធ្វើដេកលក់ទេមិនមែនមិនយល់ទេមនុស្សធ្វើដេកលក់4 5ដងជើងក៏មិនភ្ញាក់ដែរចាសួស្ដីបងរិគីបងរិគីចង់ចូលរួមធ្វើការបកស្រាយអីទេបើសិនជាបងមានការចង់បញ្ចេញមតិយោបល់ជាមួយវីដេអូឃ្លីបរបស់ខ្ញុំខ្ញុំអាចនាំបងចូលបានចាអូខេជួយខមមិនមកបើសិនបងចង់ចូលប្រុសចលនាហ្នឹងរុញមេគេដែលជាប់គុកហ្នឹងឲ្យរឹតតែមានទម្ងន់តោះពលគឺចលនានឹងធ្វើកិច្ចការឲ្យលោកកឹមសុខាដែលអង្គុយនៅក្នុងគុកមិនទាន់កាត់សេចក្តីនេះរឹតតែមានទោសថែមចលនាធ្វើឲ្យរចនាសម្ព័ន្ធដែលនៅសេះសល់នៃបកសង្គ្រោះជាតិក្នុងប្រទេសនឹងទទួលការរឹតវាទៅយ៉ាងចេះវិញចាចាំសុខថាចលនាសង្គ្រោះជាតិគឺធ្វើឲ្យ
អើលោកកឹមសខាដែលកំពុងតែជាប់ពន្ធនាគារហ្នឹងកាន់តែមានទោសថែមនៅក្នុងគុកពន្ធនាគារហ្នឹងចា៎អាហ្នឹងគឺជាការគិតរបស់លោកឯងលោកឯងមានសិទ្ធិគិតអ្វីក៏បានដែរចា៎ប៉ុន្តែសម្រាប់ខាងគេនេះវិញខ្ញុំសូមធ្វើការបកស្រាយខាងខ្ញុំវិញពីព្រោះខ្ញុំជាអ្នកគ្រប់គ្រងចលនា CNRM ហើយខ្ញុំចង់ជម្រាបថាទោសរបស់លោកកឹមសខាដែលហ៊ុនសែនកំណត់ឲ្យជាប់ដាក់ជាប់ក្នុងពន្ធនាគារនឹងគឺកើតមានតាំងពីមុនចលនានឹងកើតឡើងទៅទៀតហើយការដែលកំណត់របស់សមរង្ស៊ីគាត់បង្កើតចលនានឹងឡើងគឺដើម្បីអីដើម្បីបន្តជីវិតនយោបាយចារំរកវិធីនិងយុទ្ធសាស្ត្រដើម្បីរំដោះលោកកឹមសខាចេញពីក្នុងពន្ធនាគារមកវិញដើម្បីរំដោះCNRM CNRP ត្រឡប់មកវិញចាអានឹងគឺគេមានគោលការណ៍ច្បាស់ណាស់ខាងចលនាប៉ុន្តែសម្រាប់លោកមានសិទ្ធិគិតជារឿងរបស់លោកទេពីព្រោះបើសិនជាលោកមានសិទ្ធិចង់ធ្វើឈួតអានឹងជារឿងរបស់លោកទេចាគ្មានអ្នកណាគេអាចទៅបង្ខិតបង្ខំលោកថាលោកឯងត្រូវតែជាវិញបើអញ្ជាញអញធាក់មួយជើងលើអត់ទេបើលោកឯងព្យាយាមឈួតហើយគឺគេអូសមកវិញអត់បានទេប៉ុន្តែគ្រាន់តែខ្ញុំសោកស្ដាយអ្នកដែលចូលរួមស្ដាប់មនុស្សឈួតដូចជាសក់ណាពីព្រោះចលនាសង្គ្រោះជាតិมันបានដាក់គំនាបស្អីជាមួយនឹងការជាប់ពាក់ព័ន្ធទោសជាមួយនឹងលោកកឹមសខាទេពីព្រោះហ៊ុនសែនបានចាប់លោកកឹមសខាដាក់គុករួចបាត់ទៅហើយហើយបើសិនជាលោកឯងថាចលនាសង្គ្រោះជាតិធ្វើដើម្បីឲ្យលោកកឹមសខាកាន់តែមានគំនាបអញ្ចឹងប្រាប់ទៅហ៊ុនសែនទៅបើសិនជាលោកហ៊ុនសែនព្រមដោះលែងលោកកឹមសខាវិញគឺខ្ញុំជាអ្នកគ្រប់គ្រងចលនាសង្គ្រោះជាតិហើយខ្ញុំគិតថាលោកសំរងស៊ីអីក៏ដោយចាក៏គាត់ចាចាគឺគាត់នឹងរំលាយចលនាសង្គ្រោះជាតិនឹងឡើងហើយបើសិនជាលោកហ៊ុនសែនមានលក្ខន្តិកៈថាឥឡូវហ្នឹងចាតអីឯងបងរិគីចាំពេលក្រោយក៏បានដែរបងរិគីចាបើសិនជាលោកហ៊ុនសែនហ៊ាននិយាយថាឥឡូវខ្ញុំព្រមដោះលែងលោកកឹមសខាហើយចាឥឡូវខ្ញុំព្រមឲ្យអ្នកឲ្យគណៈបកសង្គ្រោះជាតិមានឈ្មោះចូលរួមក្នុងការបោះឆ្នោតនៅឆ្នាំ2018នឹងហើយដោយសេរីយុត្តិធម៌ឥឡូវខ្ញុំព្រមដោះលែងលទ្ធិប្រជាធិបតេយ្យហើយចាឥឡូវខ្ញុំព្រមដោះលែងអ្នកទោសមនសិការហើយអញ្ចឹងចលនាសង្គ្រោះជាតិនឹងរលាយខ្សោយតែម្ដងមិនចាំបាច់អ្នកណាបង្ខំទេណាគឺខ្ញុំគំនិតរបស់ចលនាសង្គ្រោះជាតិឯងបង្កើតឡើងគឺគេត្រូវការតែប៉ុណ្្នឹងទេហេតុអីបានលោកឯងធ្វើឈួតចឹងណាគិតថាគេធ្វើបង្កើតចលនាសង្គ្រោះជាតិឡើងដើម្បីទៅដាក់សម្ពាធលើហ៊ុនសែនឲ្យហ៊ុនសែនកាន់តែចាប់ចងកាន់តែដាក់សម្ពាធទៅលើអ្នកជាប់ឃុំឃាំងនឹងទៅវិញអាហ្នឹងគឺជាសម្ដីដែលលោកឯងបង្កើតនិយាយឡើងដើម្បីឲ្យអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិនិងអ្នកដែលគ្រប់គ្រងចលនាសង្គ្រោះជាតិនឹងមានការបែកបាក់គ្នាតែប៉ុណ្ណោះប៉ុន្តែប្រជាពលរដ្ឋខ្មែរសពថ្ងៃនឹងគឺគេឆ្លាតច្រើនហើយចាខ្ញុំសូមជម្រាបអញ្ចឹងអឺចាក្នុងឱកាសនេះបើសិនជាបងប្អូនណាអាចចង់មានការចូលរួមបញ្ចេញមតិយោបល់អីអាចចូលរួមបានចាដូចជាខ្ញុំឃើញបងរដ្ឋវងអីដែលធ្លាប់ជាអ្នកនិយាយវីដេអូឃ្លីបដែរណាពួកយើងអត់ដែលមានឱកាសបានចូលនិយាយជាមួយគ្នាទេបើសិនអាចមានឱកាសបងចង់ចូលខ្ញុំអាចទាញចូលបានចា៎គួនធ្វើបាបពីសំណាក់រដ្ឋការហ៊ុនសែនចលនាហ្នឹងបង្កើតឲ្យមានការបែកបាក់នៅក្នុងសហរដ្ឋអាមេរិកនៅក្នុងកាណាដា
នៅក្នុងអូស្ត្រាលីនៅក្នុងអាស៊ីហើយនិងនៅក្នុងសហភាពអឺរ៉ុបចលនានេះដែលធ្វើឲ្យហ៊ុនសែនបានដៃយកទោសយកបីទោសខ្សត់ដែកយ៉ាងលើចលនាហ្នឹងធ្វើឲ្យហ៊ុនសែនភ័យណាស់រាល់ថ្ងៃហ្នឹងខ្ញុំសូមជម្រាបចេះពីព្រោះអីដែលហ៊ុនសែនភ័យខ្ញុំសូមជម្រាបអញ្ចឹងណាហ៊ុនសែនភ័យពីព្រោះចលនាសង្គ្រោះជាតិដែលលោកសំរងស៊ីធ្វើហ្នឹងគឺគាត់មិនប្រកាន់គោលការណ៍នយោបាយពីខាងណាទេឲ្យតែប្រជាពលរដ្ឋដែលមានឆន្ទៈស្នេហាជាតិមានសិទ្ធចូលរួមបំរើនៅចលនា CNRM នឹងទាំងអស់គ្នាពីព្រោះយើងពួតដៃគ្នាដើម្បីប្រទេសយើងដើម្បីប្រទេសយើងមានការផ្លាស់ប្ដូរដូច្នេះហើយឲ្យតែកូនខ្មែរស្នេហាជាតិគ្រប់វិស័យគ្រប់មជ្ឈដ្ឋានទាំងអស់មិនថាប៉ូលីសតប PM ទៅហ៊ានគ្រូពេទ្យចាគ្រូបង្រៀនពីខាងណាក៏ដោយចាអង្គការក្រៅរដ្ឋាភិបាលកូនសិស្សយុវជនយុវនារីយុវចាស់យុវតីទាំងអស់មានសិទ្ធចូលរួមក្នុងការធ្វើចលនាសង្គ្រោះជាតិនេះទាំងអស់គ្នាចាត្រង់ចំណុចនឹងហើយដែលហ៊ុនសែនភ័យចាភ័យហើយតែងតែចាត់ទុកថាចលនានេះគឺជាចលនាមួយដែលធ្វើឲ្យហ៊ុនសែនដេកមិនលក់ហើយខ្ញុំសូមជម្រាបថានៅក្នុងសង្គមរបបរបស់ហ៊ុនសែនសប្តាហ៍នេះមិនមែនថាគេស្រឡាញ់ហ៊ុនសែនទេចាអ្នកដែលនៅក្បែរហ៊ុនសែនសប្តាហ៍នេះគឺគេនៅដើម្បីជ្រកយកសេចក្តីសុខតែប៉ុណ្ណោះប៉ុន្តែសួរថាតើគេធ្វើនឹងដើម្បីគេធ្វើនឹងក៏គេធ្វើទាំងទៅទាល់ដែរពីព្រោះគេធ្វើដើម្បីរស់ដើម្បីសុខភាពដើម្បីអីបើគេអត់ធ្វើអញ្ចឹងទេគេនឹងជួបនៅការខាតបង់អ្នកខ្លះគេគិតប្រយោជន៍គេខ្លួនគេជាធំចាប៉ុន្តែបើសិនថ្ងៃណាមួយចលនានឹងផ្ទុះឡើងមកចាសួរថាតើគេទៅកាន់ជើងមនុស្សអាក្រក់ដោយហ៊ុនសែននេះអត់ទេគេនឹងវិលមកចូលរួមជាមួយចលនារបស់យើងវិញហើយចាពីព្រោះខ្ញុំជឿថាកូនខ្មែរគ្រប់រូបទោះបីជាអ្នកណាដែលមានគំនិតអាត្មានិយមខ្លាំងយ៉ាងណាក៏ដោយក៏នៅតែមានសល់ចំណែកបេះដូងតូចមួយគិតពីប្រទេសខ្លួនឯងដែរមិនដែលមានអ្នកណាចង់ឲ្យយួនមកយកទឹកដីអានឹងបើសិនជាកូនខ្មែរពិតប្រាកដប៉ុន្តែគ្រាន់តែថាមួយចំនួនតូចដែលគាត់មានបេះដូងតូចចង្អៀតពេកគាត់អត់បានគិតពីរឿងប្រយោជន៍ជាតិជាធំប្រយោជន៍អីជាធំហ្នឹងគឺគាត់មុនដំបូងគឺគាត់រឿងគិតរឿងបុគ្គលផ្ទាល់ខ្លួនគិតរឿង family គិតរឿងគ្រួសារគិតរឿង business របស់គាត់ជាមុនសិនប៉ុន្តែអ្វីដែលគាត់ដឹងនៅក្នុងចិត្តគាត់គឺគាត់ដឹងរួចទៅហើយថាហ៊ុនសែនជាមនុស្សប្រភេទណាចាជាមនុស្សប្រភេទណាអញ្ចឹងនៅក្នុងសង្គមហ៊ុនសែនរាល់ថ្ងៃហ្នឹងក៏មកគិតថាអ្នកដែលនៅក្បែរហ៊ុនសែនអ្នកដែលគ្រប់គ្រងហ៊ុនសែនហ្នឹងគឺសិតតែស្រឡាញ់របបផ្ដាច់ការរបស់ហ៊ុនសែនស្រឡាញ់អំពើថោកទាបអំពើប្រិយស្រីរបស់ហ៊ុនសែនពីព្រោះអ្នកទាំងអស់ហ្នឹងក៏ជាមនុស្សដូចគ្នាក៏ជាមនុស្សដែលមានឆន្ទៈមានបេះដូងដូចគ្នាដែរប៉ុន្តែគ្រាន់តែគេជ្រោកយករស់តែប៉ុណ្ណោះចាគេជ្រោកយករស់តែប៉ុណ្ណោះអញ្ចឹងនៅថ្ងៃណាមួយដែលរបបហ៊ុនសែនរង្គោះរង្គើឬក៏ផ្ទុះអ្នកទាំងអស់ហ្នឹងហើយអ្នកដែលនៅក្បែរខ្លួនហ៊ុនសែនហ្នឹងហើយគឺត្រូវក្រោកឡើងចូលមកព្រួតដៃជាមួយនឹងចលនារបស់សង្គ្រោះជាតិចាគឺដើម្បីផ្លាស់ប្ដូររបបនឹងតែម្ដងត្រង់ចំណុចហ្នឹងហើយដែលហ៊ុនសែនមានការភ័យខ្លាចណាខ្ញុំសូមជម្រាបទៅលោកចែមសុកឯងឲ្យបានច្បាស់អំពីគោលការណ៍របស់ចលនាឲ្យបានច្បាស់នៅក្នុងថ្ងៃហ្នឹងផងដែរចាអត់អីទេនៅពេលខ្ញុំឡាយសោះជួបសិទ្ធិអ្នករវល់ទាំងអស់ចាអញ្ចឹងអត់អីទេខ្ញុំអាចនិយាយម្នាក់ឯងបានចាបើអត់មានណាចូលរួមអញ្ចឹងសូមបន្តស្ដាប់តាចាំសុខទៀតលើអ្នកដែលធ្វើសកម្មភាពនិងអ្នកនយោបាយក្នុងបកសង្គ្រោះជាតិចលនានេះបំផ្លាញ
នៅរចនាសម្ព័ន្ធចុងក្រោយនៃបកសង្គ្រោះជាតិនៅក្រៅប្រទេសដែលហៅថា CNRP Global អញ្ចឹងដល់មួយខែក្រោយមកពីថ្ងៃទី28ខែមករាដល់ឆ្នាំដល់ខែដល់ថ្ងៃទី28ខែកុម្ភៈមួយខែគាត់ដូរ logo គាត់ដូរនិមិត្តសញ្ញាគណៈបកគាត់បីចលនាបោះសំរងស៊ី3ដងគាត់ដូរ logo ចលនាគាត់3ដង2ដងជាចាលោកសំរងស៊ីអ្នកដែលខ្លាចលោកសំរងស៊ីហើយស្អប់លោកសំរងស៊ីជាងគេគឺហ៊ុនសែនចាប៉ុន្តែឥឡូវខ្ញុំឆ្ងល់ថានៅក្នុងបណ្ដាញ Facebook អ្នកដែលនិយាយព័ត៌មាននៅក្នុងបណ្ដាញ Facebook អ្នកណាដែលស្អប់សំរងស៊ីជាងគេបងប្អូនមានដឹងទេចាអ្នកដែលស្អប់សំរងស៊ីជាងគេនោះគឺចែមសុកនឹងឯងចាចែមសុកនឹងឯងអញ្ចឹងសួរថាតាចែមសុកហើយនឹងហ៊ុនសែននឹងមានបេះដូងឲ្យក្តូចគ្នាមែនចាមានគូក្បាលឲ្យក្តូចគ្នាមែនណាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងឲ្យថាចែមសុកចេញពីប្រភពណាយើងមិនចាំបាច់លាបពណ៌គេទេគ្រាន់តែអាគោលគំនិតរបស់គេដែលគេដើរហ្នឹងមិនចាំបាច់យើងសួរបញ្ជាក់ឲ្យឃើញថាយកអ្វីមកវាស់បានទេគឺគំនិតយើងហ្នឹងមិនចាំបាច់អ្នកណាប្រាប់ទេគឺយើងវាស់បានតែខ្លួនឯងហើយថាចែមសុកនឹងដើរធ្វើនយោបាយខំនិយាយបំរើនយោបាយឲ្យអ្នកណាចាតើកាម្ដងទៀតមិនទាន់ខ្លាយយ៉ាងម៉េចទេបន្តមកទៀតគាត់ទម្លាក់ចោលហើយមកកៀកកើជាមួយនឹងឈ្មោះបកសង្គ្រោះជាតិហើយចាំស្ដាប់លោកអ្នកចាំស្ដាប់គាត់និយាយចុះនិយាយឡើងគាត់ជន់ដានខ្លួនឯងនេះគឺជាបទសម្ភាសមួយដែលលោកជនច័ន្ទបុតបានធ្វើយ៉ាងល្អខៃបានសំណួរសួរយ៉ាងល្អដែលលោកអ្នកគួរស្ដាប់ឲ្យបានច្រើនហើយចាំមើលតើតើបុគ្គលសំរងស៊ីនឹងជន់កែងខ្លួនឯងយ៉ាងម៉េចនិយាយកេងយកប្រយោជន៍យ៉ាងម៉េចណានិយាយកុហកយ៉ាងម៉េចលោកអ្នកជ្រាបទេមានអ្នកមកបន្ទោសខ្ញុំថាខ្ញុំនឹងរករឿងតែសំរងស៊ីអ្នកណាក៏ដឹងដែរថាហ៊ុនសែនផ្ដាច់ការអ្នកណាក៏ដឹងដែរថាហ៊ុនសែនរំលោភជីវជនអ្នកណាក៏ដឹងដែរថាហ៊ុនសែនកំពុងតែកាច់ចកូតទៅស៊ីកណ្ដាលជែកអ្នកណាក៏ដឹងដែរមានបងប្អូននៅក្នុង338អ្នកនឹងអត់ដឹងទេមានបងប្អូនលោកអ្នកដតៃទៀតអត់ដឹងទេអ្នកណាក៏ដឹងដែរដូច្នេះហើយបានជាខ្ញុំចែមសោកនឹងលើកឲ្យតន់ពេលវេលាលើកឲ្យតន់ចំណុចលើកឲ្យក្តៅក្តៅដើម្បីលោកអ្នកស្ដាប់លោកអ្នកពិចារណាហើយលោកអ្នកដឹងអំពីជំរឿការពិតរបស់វាអ្នកណាក៏ដឹងដែរថាហ៊ុនសែនប្រកាសអ្នកណាក៏ដឹងដែរហ៊ុនសែនលោកណាយអ្នកណាក៏ដឹងដែរហ៊ុនសែនកំពុងតែបត់ចកោតឲ្យប្រទេសកម្ពុជាទៅស៊ីកណ្ដាលទេអ្នកណាក៏ដឹងដែរប៉ុន្តែរឿងដែលអស់លោកប្រុសស្រីក្មេងចាស់មិនសូវដឹងរឿងដែលអស់លោកក្មេងចាស់ប្រុសស្រីមិនសូវបានដឹងគឺអំពីលោកសំរងស៊ីដែលកុហកភូតភរនិយាយបន្លំកេងយកចំណេញអត់ធ្វើការដែលយើងត្រូវដឹង1ត្រីក្នុងថ្លុក1ទៀតត្រីក្នុងទន្លេយើងឃើញត្រីក្នុងថ្លុកនឹងយ៉ាងម៉េចហើយប៉ុន្តែអ្វីដែលយើងអត់ដឹងត្រីនៅក្នុងទន្លេនេះវាយ៉ាងម៉េចទៀតណាខ្ញុំបានចេញផ្ទាំងពីពណ៌មួយថាដែលប្របាក់ជាងគេបំផុតនេះខំប្រឹងទប់ឆ្កែស្រាប់តែនាំខ្លាចូលស្រុកអាឆ្កែវាព្រោះផងវាខំផងប៉ុន្តែដល់ពេលនាំខ្លាចូលស្រុកខ្លាវាខំតែហ្មងណាមិនត្រឹមតែប៉ុណ្្នឹងវាមានវងចចកវាមិនដុំទៀតអ្នកខ្លះគេនិយាយគេថាសំរងស៊ីនឹងយ៉ាងហោចណាស់ក៏គាត់បើជាហ៊ុនសែនដែរ
ជាការពិតក្រាន់បើក្នុងផ្ទៃមុខទៅក្រាន់បើជាហ៊ុនសែនប៉ុន្តែបើនិយាយពីមនុស្សដែលចេះដឹងដោយរាងស៊ីហើយមនុស្សដែលអាចកុហកភូតប្រជាជនខ្មែរ25ឆ្នាំបានហើយបើសិនជាសំរាស៊ីមិនឈ្នះទេប៉ុន្តែឧបមាថាសំរាស៊ីក៏ឈ្នះទេចុះចាខ្ញុំសូមឆ្លើយនឹងខមមិនរបស់ស្រីរស់មួយកថា I am so sick of James Sock ត្រូវហើយគឺសោកស្ដាយមែនតែនចាពីព្រោះ James Sock ហ្នឹងមនុស្សបើសិនជាគាត់ដើរនយោបាយត្រូវគាត់និយាយទៅគេស្ដាប់ច្រើនចូលទៅជាបានច្រើនណាតែត្រង់ថាគាត់ប្រើយកដូចថាដូចខ្ញុំនិយាយអញ្ចឹងគាត់យកចំណេះដឹងរបស់គាត់ចាយកចំណេះដឹងរបស់គាត់ហ្នឹងទៅបំរើទៅលើផ្លូវខុសគាត់ដឹងថាហ៊ុនសែនហ្នឹងជាអ្វីហើយចាហ៊ុនសែនហ្នឹងជាអ្វីហើយសំរងស៊ីជាអ្វីហើយហើយរាល់ថ្ងៃហ្នឹងអ្វីដែលគាត់ខំព្យាយាមនិយាយហ្នឹងគឺដើម្បីអីបងប្អូនចាគាត់និយាយហ្នឹងសួរថាតើដែរមានផលចំណេញអីដល់ជាតិអត់អត់មានផលចំណេញអីដល់ជាតិទេចាហើយគាត់ថាគាត់ស្រឡាញ់ជាតិណារហូតដល់អ្នកខ្លះគេថាហ៊ុនសែនហ្នឹងគឺបំរើឲ្យយួនហ្មងចេញមកបំរើឲ្យយួនហ្មងចាគឺអ្វីដែលគេនិយាយហ្នឹងបើសិនជាយើងគិតថាលៀបពណ៌ខ្ញុំគិតថាដូចជាមិនលៀបពណ៌ទេបើយើងពិចារណាឲ្យបានពិតប្រាកដទៅពីព្រោះគាត់វាយហ៊ុនសែនផងចាគាត់វាយសំរងស៊ីផងហើយគូប្រកួតយើងមានតែ2ទេនៅគណៈបកនយោបាយដែលមានគូប្រកួតសប្តាហ៍នេះគឺមានតែ2ទេដែលថាជាគូប្រកួតដែលគ្រប់គីឡូដែលគេហៅថាចូលប្រកួតណាប៉ុន្តែសម្រាប់មនុស្សចេមសុកហ្នឹងណាគេយកគាត់មកធ្វើជាអ្នកដូចថាមិនគេយកទេគឺគាត់ធ្វើជាអ្នកដាក់បន្ទុកឲ្យគូប្រកួតទាំងពីរហ្នឹងប៉ុន្តែគាត់ដាក់បន្ទុកឲ្យគូប្រកួតទាំងពីរហ្នឹងអ្នកណាមួយក៏អត់កើតដែរចាអ្នកណាមួយក៏មិនកើតដែរខ្ញុំជាឆ្ងល់ថាសង្ស័យតែគាត់ចង់ឡើងបដល់ខ្លួនឯងក៏មិនដឹងចាគាត់ចង់ឡើងបដល់ខ្លួនឯងក៏មិនដឹងទេហើយបើសិនជាយើងគិតទៅដូចគេនិយាយថាគាត់គឺបំរើនយោបាយធ្វើដើម្បីញុះញង់ខ្មែរគឺយួនគេប្រើមកគឺប្រហែលជាសមមែនចាខ្ញុំគិតថាអញ្ចឹងគឺយួនគេប្រើគេចិញ្ចឹមគេទិញដើម្បីគាត់និយាយនឹងបំពល់សង្គមខ្មែរចាដល់ពេលគាត់ហ៊ុនសែនក៏អក្រក់សំនឹងស៊ីក៏អក្រក់ហ៊ុនសែនក៏អក្រក់សំនឹងស៊ីក៏អក្រក់យូរយូរទៅចាសួស្ដីអ្នកដែលទៅចូលមកថ្មីដល់ពេលយូរយូរទៅកូនខ្មែរយើងធ្វើឲ្យមានការឲ្យកូនខ្មែរយើងមានការនឿយណាយលែងជឿទៅលើអ្នកនយោបាយអ្នកណាទាំងអស់នឹងគឺជាគោលការណ៍គោលនយោបាយរបស់លោកចែមសុកនេះឯងចាធ្វើឲ្យបងប្អូនកូនចៅខ្មែរទាំងអស់នឹងគឺបាក់ស្មារតីលែងជឿទៅលើអ្នកនយោបាយណាទាំងអស់ហើយធ្វើឲ្យអ្នកទាំងអស់គ្នានឹងសោះអង្គើយលែងខ្វល់លែងខ្វាយយូរនឹងឆាប់មុននឹងក្រោយរលាយឯងប្រទេសយើងហ្នឹងអាចិនចូលយកក៏មិនខ្វល់អាយួនចូលយកក៏មិនខ្វល់ហ្នឹងតាហ្នឹងគឺគាត់មាននយោបាយចឹងឯងរាល់ថ្ងៃហ្នឹងគឺគោលនយោបាយដែលគាត់ខំអង្គុយនិយាយរាល់ថ្ងៃហ្នឹងគឺដើម្បីអីដើម្បីបំបាក់ស្មារតីកូនខ្មែរចាដើម្បីបំបាក់ស្មារតីកូនខ្មែរមិនឲ្យខ្វល់ខ្វាយពីរឿងនយោបាយទៀតទេពីព្រោះគាត់និយាយមកមានបំណងថាអ្នកធ្វើនយោបាយអ្នកណាមួយក៏បោកដែរអ្នកណាមួយក៏អក្រក់ដែរគ្មានអ្នកណាល្អទេចាអញ្ចឹងហើយត្រង់ចំណុចហ្នឹងហើយចាអាវប្បធម៌ដែលគេយកពាក្យថានយោបាយមកបំលាយកូនខ្មែរហ្នឹងគឺយួននឹងឯងចាតែវាយកនយោបាយមកបំលាយកូនខ្មែរអ្នកណាដែលចូលប្រឡូកនៅក្នុងនយោបាយគឺត្រូវជាប់គុកចាគឺត្រូវរត់ចោលស្រុកចោលប្រពន្ធចោលកូនចោលអីអញ្ចឹងអញ្ចឹងធ្វើឲ្យអ្នកដែលកូនខ្មែរមួយចំនួនធំជាងពាក់កណ្ដាលប្រទេសហ្នឹងចាគាត់ខ្លាចណាស់ឲ្យទៅលើនយោបាយគាត់លែងហ៊ានណាស់
ទោះបីជាអ្នកនឹងមានបំណងចង់ចូលរួមក្នុងសង្គមអីបន្តិចបន្តួចក៏គេចាក់ចូលក្នុងរឿងនយោបាយដែរអញ្ចឹងឲ្យធ្វើឲ្យពួកគាត់ភ័យខ្លាចដោយសារការភ័យខ្លាចការអោបដៃឈរមើលការមើលបំណាំងគ្នាហ្នឹងហើយយ៉ាងយូរចាដេកលក់ឡើងយ៉ាងយូររបស់ប្រជាពលរដ្ឋខ្មែរទើបធ្វើឲ្យប្រទេសខ្មែរយើងវាធ្លាក់ដណ្ដប់សឹងថានឹងដល់បាបរហូតដល់សប្ថ្ងៃហ្នឹងដោយសារអញ្ចឹងឥឡូវគេអត់ចោលអាវប្បធម៌ហ្នឹងទេគេចាញ់មកទៀតចាគេចាញ់មកទៀតចាំសឹងហ្នឹងគឺគេចាញ់មកអញ្ចឹងទិសដៅរបស់គេគឺអញ្ចឹងហើយអ្នកដែលញុះញង់បំបែកបំបាក់ចលនាសង្គ្រោះជាតិឲ្យមានការបែកបាក់ហ្នឹងមិនមានអ្នកណាទេបងប្អូនចាគឺមនុស្សដូចចាំសុកនឹងធនធានដូចចាំសុកនឹងចាគឺគេធ្វើតែគេគ្រប់គ្រងខាងមនោវិជ្ជាទៅណាគេគ្រប់គ្រងខាងលោកស្អីញ៉ែមបញ្ញរិទ្ធនឹងទៅអញ្ចឹងគេវាយសំរងស៊ីចេះទៅចុះទៅហើយគេថាគេនឹងគេធ្វើដើម្បីជាតិគេស្រឡាញ់ជាតិគេអាណិតលោកកឹមសខាគេអីចេះចុះអញ្ចឹងទៅណាដល់យូរយូរទៅអ្នកដែលគ្រប់គ្រងមានការបែកបាក់នឹងគឺដោយសារអ្នកណាមិនមែនដោយសារលោកសំរងស៊ីទេទាំងធ្វើអស់នឹងគឺដោយសារពួកសំណក់អស់នឹងឯងណាពួកសំណក់អស់ហ្នឹងជាអ្នកធ្វើហើយទីបំផុតហ្នឹងគេស៊ីបាយគេថាគេប្រាល្បិចស៊ីបាយយកលៀបមាត់ប៉ែហ្នឹងយកលៀបមាត់លោកសំរងស៊ីហ្នឹងប៉ុន្តែខ្ញុំសូមជម្រាបថា credit របស់លោកសំរងស៊ីសមត្ថភាពរបស់លោកចែមសុកឯងទៅអត់រួចទេចាអ្នកគ្រប់គ្រងរបស់លោកចែមសុកឯងហ្នឹងមានប្រមាណ10000អ្នកចានៅក្នុង account ដូចជាមានប្រហែលជា20000អ្នកឯងតាអ្នក follow និងអ្នក follow ហ្នឹងមិនមែនបានថាគេស្រឡាញ់យើងទាំងអស់ទេចាមានតែ20000អ្នកទេខ្ញុំសូមជម្រាបអញ្ចឹងណាចាហើយពេល live វីដេអូមួយមួយហ្នឹងមួយឃ្លីបហ្នឹងយ៉ាងច្រើនបាន1000 like ទេ1000ហ្នឹងហើយ1000 like ឯង 1k គឺស្មើនឹង1000អ្នកណាអញ្ចឹងខ្ញុំសូមជម្រាបថា credit របស់ចាន់សុកឯងហ្នឹងគឺនៅ0នៅ like ទេខំសាង20ឆ្នាំ30ឆ្នាំឬក៏ចូលមកឈូសទៀតក៏អត់ស្មើនឹង credit របស់លោកសំរងស៊ីដែរនឹងខ្ញុំសូមជម្រាបទៅលោកចាន់សុកឯងបានច្បាស់កុំព្យាយាមចេញមកបំពល់សង្គមកុំព្យាយាមចេញមកមូលបង្កាច់ទេទៀតណានៅជុំវិញគាត់នឹងខ្លាំងជាសំរងស៊ី100ដងណាបន្តមកទៀតយើងមិនងាយទៅប្រាប់អន្តរជាតិឥឡូវខ្ញុំហត់ណាខ្ញុំមិនចង់បកស្រាយទេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាស្គាល់តាចែមសុកនឹងឯងណាអញ្ចឹងខ្ញុំបកស្រាយតែប៉ុណ្ណឹងបានហើយចំពោះចែមសុកសរុបសេចក្តីមកថាអ្នកដែលញុះញង់ប្រជាពលរដ្ឋខ្មែរឲ្យមានការបែកបាក់មិនចង់ឲ្យប្រជាពលរដ្ឋខ្មែរខ្វល់ខ្វាយពីរឿងនយោបាយចង់ឲ្យប្រជាពលរដ្ឋខ្មែរស្អប់សំរងស៊ីចង់ឲ្យប្រជាពលរដ្ឋខ្មែររំលាយក្តីសង្ឃឹមរបស់ខ្លួនឯងហ្នឹងគឺចែមសុកនឹងឯងណាសរុបសេចក្តីមកអឺពីព្រោះដូចខ្ញុំនិយាយពីតាមឃ្លីបចឹងនៅខាងក្នុងស្រុកចាគេបិទសិទ្ធិប្រជាពលរដ្ឋខ្មែរនៅខាងក្នុងស្រុកអត់អាចធ្វើឲ្យបានទេគេបិទជីវិតនយោបាយរបស់ខ្មែរនៅក្នុងស្រុកគេនិរទេសអ្នកស្នេហាជាតិអ្នកដែលបណ្ឌិតបញ្ញវន្តចានៅក្នុងគណៈបកប្រឆាំងជាតំណាងរាស្ត្ររបស់គណៈបកប្រឆាំងគេនិរទេសចេញមកខាងក្រៅស្រុកចាដូច្នេះហើយលោកសំរងស៊ីលោកចាន់សុកនឹងតែងតែនិយាយថាអ្នកដែលស្នេហាជាតិនៅខាងក្រៅស្រុកគឺជាមន់អត់ក្បាលតែខ្ញុំសូមជម្រាបថាពាក្យថាមន់អត់ក្បាលហ្នឹងណាមិនមែនជាអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនគណៈបកសង្គ្រោះជាតិនៅខាងក្រៅស្រុកជាមន់អត់ក្បាលទេអ្នកដែលជាមន់អត់ក្បាលហ្នឹងគឺចាន់សុកនឹងឯងរកមេរកកាយឲ្យប្រកបជាអត់មានទេបងប្អូនចាអត់មានទេតែសម្រាប់អ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិ CNRP នៅខាងក្រៅស្រុកចាទាំងអ្នកគ្រប់គ្រង CNRP និងអ្នកគ្រប់គ្រង CNRM នៅខាងក្រៅស្រុកមិនមែនជាមន់អត់ក្បាលទេចាគឺគេនៅតែមានមេមានកាយរបស់គេរហូតណាខ្ញុំសូមផ្ដាំទៅលោកចែមសុករីម៉ាយលោកឯងម្ដងទៀតក្រែងលោចាស់ទៅវងវែងមិនដឹងខ្ចល់អីណាគឺមេកាយរបស់គេនឹងចាក្បាលមេកៅរបស់គេក្បាលម៉ាស៊ីនរបស់គេនឹងគឺលោកសំរងស៊ីនេះឯង
លោកសំរងស៊ីគឺតែងតែស្ថិតនៅក្នុងខួរក្បាលបេះដូងរបស់ប្រជាពលរដ្ឋខ្មែរដល់ដែរក្រេឌីតរបស់លោកសំរងស៊ីដែលសាងជាង20ឆ្នាំមកហ្នឹងណាលោកសំលោកចែមសុកឯងអង្គុយនិយាយតែស្លាប់ចូលមកឈូកាំងបេះដូងទៀតក៏វាអត់មានតាន់រង្គោះរង្គើនឹងស្គៀបរុំជើងលោកសំរងស៊ីដែរខ្ញុំសូមជម្រាបអញ្ចឹងប៉ុន្តែគ្រាន់តែថាពេលដែលលោកឯងចេញមកនិយាយអញ្ចឹងទៅខ្ញុំឬក៏មីងសំអាតឬក៏អីចាដែលចេញមកបកស្រាយប្រតិកម្មជំនួសលោកសំរងស៊ីហ្នឹងគ្រាន់តែចង់ជួយពន្យល់ប្រជាពលរដ្ឋខ្មែរមួយចំនួនដែលគាត់អត់ដឹងចាបើសិនជាយើងឃើញតាហ្នឹងនិយាយខុសហើយយើងអត់ចេញមកបកស្រាយយើងអត់ចេញមកពន្យល់ពួកគាត់ធ្វើឲ្យពួកគាត់នឹងមានការវង្វេងមានការមិនយល់តែប៉ុណ្ណោះប៉ុន្តែសម្រាប់ឲ្យលោកសំរងស៊ីចេញប្រតិកម្មជាមួយមនុស្សដូចលោកហ្នឹងគឺទៅអត់រួចទេពីព្រោះលោកសំរងស៊ីចាឋានៈកិត្តិយសនិងចំណេះដឹងរបស់លោកសំរងស៊ីគាត់មិនដែលចេញមកប្រតិកម្មជាមួយនឹងអេណាតារា Facebook Facebook អីដូចជាលោកហ៊ុនសែនទេចាគាត់គឺខកគ្នាត្រង់នឹងដាច់ស្លាតែម្ដងគាត់អត់មាននិស័យពីលដោយហ៊ុនសែនទេអ្នកទាំងអស់គ្នាចំណាំមើលថាលោកហ៊ុនសែនអត់បានទេណាតាណាចេញមកជេរអញអញតាមរលលើហ្នឹងចាបច្ចេកទេសបច្ចេកវិទ្យារបស់គេរបស់ហ៊ុនសែននៅក្នុងស្រុកខ្មែររាល់ថ្ងៃដែលគេតាមចាប់ជនឧក្រិដ្ឋហ្នឹងគេមិនមែនតាមចាប់ជនឧក្រិដ្ឋទេបងប្អូនគឺគេតាមចាប់អ្នកណាដែលអត់គ្រប់ត្រគេគេតាមចាប់អ្នកណាដែលប្រឆាំងគេអ្នកណាដែលបញ្ចេញមតិយោបល់មិនគ្រប់ត្ររដ្ឋាភិបាលគេហ្នឹងគឺគេប្រើបច្ចេកវិទ្យានឹងដើម្បីតាមចាប់តាមប្រមាញ់អ្នកនោះហ្នឹងប៉ុន្តែចំពោះចៅប្លន់ចៅឆក់អ្នកចាប់រំលោភគេចាអ្នកឆោបោគេឃាតករគឺសមត្ថកិច្ចនិងអាជ្ញាធរនិងច្បាប់របស់ហ៊ុនសែនហ្នឹងគឺចោលមួយទៀតណាមិនដែលចាប់បានមួយទេណាអត់ដែលចាប់បានមួយទេអ្នកដែលប្លន់ដីប្រជាពលរដ្ឋចាអ្នកដែលឈូសឆាយផ្ទះរបស់ប្រជាពលរដ្ឋអ្នកដែលដុតបំផ្លាញផ្ទះរបស់ប្រជាពលរដ្ឋសួរថាតើពួកនឹងវាដែរដេកក្នុងគុកទេវាដេកតែក្រៅគុកវាដេកតែក្នុងអូតាលដេកតែក្នុងសន្តាគារវាចាយលុយលើកំណត់លុយញឺឈាមរបស់ប្រជាពលរដ្ឋអានឹងត្រង់ចំណុចនឹងហើយដែលខ្ញុំចង់និយាយថាប្រទេសខ្មែរគឺជាដូចថាសោតនេតកម្មមួយដ៏ធំបំផុតដែលមានកម្ពុជាចោចាតារាចោផ្កាយចោវារះប្រងព្រឹត្តនៅលើមាតុភូមិខ្មែរនឹងដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរសក់ថ្ងៃនឹងគាត់ឈឺចាប់ខ្លោចផ្សាកើតទុកបុកម្នេញនឹងដោយសារពួកអាកម្ពុជាចោអស់នឹងដែលវាមកចាប់ជាតិនៅលើទឹកដីខ្មែរដោយសារអាតារាអាផ្កាយចោតារាចោនោះវាមកចាប់ជាតិនៅលើស្រុកខ្មែរនឹងត្រង់ចំណុចនឹងឯងដែលធ្វើឲ្យប្រជាពលរដ្ឋនឹងឈឺចាប់វេទនាកើតទុកបុកម្នេញសក់ថ្ងៃនឹងគឺដោយសារពួកអាផ្កាយចោអាតារាចោនឹងឯងចាហើយអូខេអញ្ចឹងខ្ញុំដូចជាអត់មានអ្វីត្រូវចង់និយាយទៀតទេចំពោះបញ្ហាចែមសុកហ្នឹងប៉ុន្តែខ្ញុំមានយោបល់មួយចាសម្រាប់រឿងបញ្ហានយោបាយយើងសពថ្ងៃហ្នឹងគឺយោបល់ហ្នឹងខ្ញុំនិយាយរួមតែម្ដងមិនសំដៅទៅលើបុគ្គលណាទេគឺខ្ញុំសំដៅទៅលើអ្នកដែលជាក្បាលម៉ាស៊ីនរបស់គណៈបកសង្គ្រោះជាតិចាគឺខ្ញុំចង់មានសំណុំពរមួយដោយសារកន្លងមកដូចថាយើងព្យាយាមដែរចាព្យាយាមចុះទៅសំណេះសំណាលព្យាយាមពង្រួបពង្រួមគ្រប់ state គ្រប់រដ្ឋទាំងអស់ចាព្យាយាមពង្រួបពង្រួមសំបីតែឥឡូវហ្នឹងគេពង្រួបពង្រួមហើយគណៈបកសង្គ្រោះជាតិនៅUSA ហ្នឹងគេបញ្ចូលគ្នាចាគឺមានលោកជាកំលីនិងលោកអង្គរទ្ធីអីហ្នឹងគឺគេពង្រួបពង្រួមច្បាប់ចូលគ្នាហើយអញ្ចឹងហើយ
ខ្ញុំសង្ឃឹមថាការដែលយើងច្បាច់ចូលគ្នាចាគឺកម្លាំងសាមគ្គីរបស់យើងកាន់តែរឹងមាំហើយខ្ញុំចង់ឲ្យមានចាពីព្រោះកន្លងមកយើងឃើញមានហើយមហាបាតកម្មចានៅ DC វ៉ាស៊ីនតោន DC ឬក៏តាមកន្លែង state នីមួយនីមួយចាអ្វីដែលធំជាងគេគឺនៅ DC នឹងឯងអញ្ចឹងកាលពីមុនគឺយើងដោយសារអាកាសធាតុត្រជាក់ពេកហើយឥឡូវហ្នឹងអាកាសធាតុចាប់ផ្ដើមអំណោយផលឲ្យហើយអញ្ចឹងខ្ញុំក៏ចង់ឲ្យមានសំណុំពរទៅដល់ថ្នាក់ដឹកនាំចាជាក្បាលម៉ាស៊ីនរបស់គណៈបកសង្គ្រោះជាតិនៅ USA ចាឬក៏លោកសំរងស៊ីឬក៏គណៈកម្មការអចិន្ត្រៃយ៍ទាំងអស់របស់គណៈបកសង្គ្រោះជាតិព្យាយាមកាត់ផ្ដោតឡើងវិញទៅការទៀមទាគឺយើងអត់បោះបង់ចោលនៅការទៀមទានេះទេចាគឺយើងព្យាយាមពង្រួបពង្រួមប្រមូលកម្លាំងគ្នាទៀមទាបើអាចធ្វើបានមិនថាបើអាចធ្វើបានទេចាមិនមែនពាក្យថាបើអាចធ្វើបានទេគឺយើងត្រូវតែធ្វើចាត្រូវតែធ្វើបង្កើតឲ្យមានការទៀមទាឲ្យមានចលនាបាតកម្មនឹងបន្តទៅទៀតពីព្រោះកាលដែលយើងធ្វើនៅលើកមុនហ្នឹងដូចជាអត់សូវបានជោគជ័យប្រមាណទេត្រង់អីទី1គឺអាកាសធាតុមិនអំណោយផលឲ្យត្រជាក់ចាវាត្រជាក់ហើយទី2គឺយើងទៅធ្វើចំថ្ងៃ weekend ពីព្រោះយើងគិតថាធ្វើចំថ្ងៃថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងបានប្រជាពលរដ្ឋខ្មែរយើងនឹងចូលរួមច្រើនហើយអញ្ចឹងខាងកន្លែងគេគឺគេអត់បានធ្វើការអញ្ចឹងគេអត់ដឹងយើងទេចាដូចចំណុចនេះហើយខ្ញុំគ្រាន់តែមានយោបល់ថាបើសិនជាយើងចាប់ផ្ដើមប្រមូលកម្លាំងគ្នារៀបចំមហាបាតកម្មឲ្យមានការទៀមទាឡើងវិញចាពីព្រោះឥឡូវស្ងប់ស្ងាត់ទៅហើយចាស្ងប់ស្ងាត់ហើយមួយរយៈនេះហេតុអីបានស្ងប់ស្ងាត់ពីព្រោះដោយសារតែបញ្ហាអ្នកគ្រប់គ្រងហ្នឹងវាមានការរង្គោះរង្គើមានការអីអញ្ចឹងខ្ញុំសូមសំណូមពរឲ្យអ្នកដែលគ្រប់គ្រងទាំងអស់ហ្នឹងដែលមានការរង្គោះរង្គើហ្នឹងព្យាយាមព្រួតដៃគ្នាសារជាថ្មីឡើងវិញហើយយកអារម្មណ៍យកគំនិតរបស់យើងហ្នឹងប្រមូលផ្ដុំទៅលើការទៀមទារបស់យើងចំណុចសំខាន់របស់យើងគឺយើងចង់ទៀមទាអ្វីគឺយើងត្រូវតែធ្វើបន្តទៅទៀតចាឥឡូវហ្នឹងអាកាសធាតុចាប់ផ្ដើមអំណោយផលឲ្យយើងតិចតិចហើយគឺចូលរដូវ Spring ចាវាអាចមានលែងត្រជាក់លែងអីហើយវានៅបន្តិចបន្តួចដែរអញ្ចឹងតរន្តតែយើងចាប់ផ្ដើមប្រមូលផ្ដុំមហាបាតកម្មនឹងឡើងគឺអាកាសធាតុអំណោយផលឲ្យហើយខ្ញុំគិតថាអានឹងគំនិតរបស់ខ្ញុំបើយើងធ្វើលើកក្រោយយើងចាប់ផ្ដើមធ្វើឲ្យមានរយៈពេលវែងបន្តិចចាមិនមែនធ្វើតែមួយថ្ងៃហ្នឹងចប់ហើយ that's it អញ្ចឹងឯងគឺដោយសារអាកាសធាតុយើងអំណោយផលឲ្យបើយើងអាចធ្វើទៅយើងរករៀបចំធ្វើដូចថាមួយអាទិត្យចាមួយអាទិត្យអញ្ចឹងយើង open រហូតធ្វើនៅនឹងយើងសុំច្បាប់គេធ្វើចាហើយសម្រាប់ប្រជាពលរដ្ឋខ្មែរណាដែលគាត់មានពេលទៅចូលរួមនៅពេលណាគឺពេលហ្នឹងទៅបានច្រើនពេលថ្ងៃណាគឺថ្ងៃហ្នឹងទៅហើយអ្នកណាគេត្រឡប់មកផ្ទះវិញក៏ត្រឡប់អ្នកណាគេទៅក៏ទៅគឺយើង open ដូចយើងបុណ្យកឋិនអញ្ចឹងអត់ដាច់ទេក្នុងមួយអាទិត្យហ្នឹងអញ្ចឹងនៅក្នុងពេលដែលយើងនៅតែបន្តការទៀមទាបន្តអីអីបាតកម្មនៅហ្នឹងខ្ញុំគិតថានៅកន្លែងហ្នឹងតាត្រាំឬក៏បរទេសអីហ្នឹងគេនឹងមើលឃើញនៅការទៀមទារបស់យើងហើយចាហើយសម្រាប់ប្រជាពលរដ្ឋខ្មែរនៅខាងក្រៅស្រុកអ្នកណាដែលអត់បានទៅចូលរួមគឺអាចផ្ដល់ជាថវិកាដើម្បី support នៅក្នុងកម្មវិធីដែលយើងធ្វើមហាបតកម្មហ្នឹងចាអញ្ចឹងដូចថាអ្នកណាដែលគាត់ត្រូវរវល់នឹងការងារទៅគាត់អាចទៅចូលរួមបានថ្ងៃសៅរ៍ថ្ងៃអាទិត្យទៅគាត់ទៅទៅចាអ្នកណាដែលគាត់អត់មានការងារអីធ្វើគាត់ចាស់គាត់រីថាយគាត់អីចឹងទៅគាត់នៅជួបជុំគ្នាអង្គុយសំណេះសំណាលផឹកតែលេងនិយាយគ្នានៅលើកផ្លាកលើកអីទៅនៅថ្ងៃរាល់ថ្ងៃចាតាំងពីច័ន្ទរហូតដល់ថ្ងៃចុងសប្តាហ៍ចាគឺយើងអត់រំសាយពិធីបកម្មរបស់យើងទេខ្ញុំគិតថា
គឺគេមុខតែដឹងគេមុខតែចាប់អារម្មណ៍ចំពោះការចង់បានចំពោះការទៀមទារបស់ខ្មែរយើងហើយចាអានឹងគឺជាគោលគំនិតរបស់ខ្ញុំយើងមិនត្រូវបញ្ឈប់ការទៀមទារបស់យើងទេហើយការដែលយើងធ្វើបាតកម្មនឹងគឺយើងទៅសរសេរនឹងយើងសរសេរពីដើមជាភាសាអង់គ្លេសជាភាសាបរទេសដើម្បីឲ្យគេដឹងថាយើងចង់បានអីយើងទៀមទារអីចាអូខេអញ្ចឹងនឹងគ្រាន់តែជាគំនិតរបស់ខ្ញុំទេចាបើសិនជាអ្នកទាំងអស់គ្នាមេដឹកនាំទាំងអស់គ្នាអាចធ្វើទៅបានក៏វាល្អដែរចាពីព្រោះវាបេរើជាជាងយើងធ្វើរាល់ថ្ងៃហ្នឹងគឺអត់ឃើញទេសកម្មភាពអីអីហ្នឹងគឺយើងគ្រាន់តែទៅជួបសំណេះសំណាលជាមួយបងប្អូននៅ state នេះនៅ state នោះឬក៏យើងទៅជួបជាមួយអង្គការសហជីវជាតិតែងទួចការងារយើងហ្នឹងគឺវាឃើញថាវាដើរទៅដែរប៉ុន្តែវាអត់មានសន្ទុះណាខ្ញុំសម្រាប់ខ្ញុំគឺខ្ញុំមើលទៅឃើញថាវាអត់មានសន្ទុះអញ្ចឹងយើងគ្រាន់តែចង់បង្កើនអាសន្ទុះហ្នឹងឡើងវិញគឺសន្ទុះក្រោកឈរឡើងរបស់ប្រជាពលរដ្ឋខ្មែរស្នេហាជាតិដែលនៅខាងក្រៅស្រុកហ្នឹងឯងចាយើងត្រូវតែបង្កើនសន្ទុះនឹងវិញធ្វើបាតកម្មបន្តទៀតដើម្បីទៀមទាទៀមទាពីព្រោះឥឡូវស្ងាត់ហើយចាស្ងាត់មែនតើហ្មងចាអូខេអញ្ចឹងខ្ញុំសូមអរគុណនឹងការចំណាយពេលចាពេលវេលាដ៏មានតម្លៃរបស់បងប្អូនទាំងអស់ដែលចូលរួមមើលតាមដានទស្សនារបស់វីដេអូរបស់ខ្ញុំហើយក៏សូមអភ័យទោសបើសិនជាមានពាក្យពេចន៍អ្វីឆ្គាំឆ្គងហើយក៏សូមផ្ដាំទៅចិនសុខផងថាមេត្តាវិលត្រឡប់ចូលមកបំរើប្រជាពលរដ្ឋខ្មែរវិញទៅចាបើលោកអត់មានទូនីតិអីធ្វើត្រឡប់ទៅលក់ឆ្នាំអីឆ្នាំឆ្នាំដី3ឆ្នាំរបស់លោកវិញទៅណាឬក៏ទៅរើកំប៉ុងវិញទៅដើម្បីប្រសាជាជាងលោកបំផ្លាញជាតិចាប្រសាជាជាងលោកបំរើនយោបាយឲ្យពួកក្បត់ជាតិនិងប្រើនយោបាយឲ្យពួកយួនចាអញ្ចឹងនឹងគឺជាការសំណូមពររបស់ខ្ញុំត្រឡប់ទៅលោកចែមសុកចាហើយខ្ញុំសូមចាអរគុណច្រើនមីងសំអាតចាហើយសោកស្ដាយដែរដែលសារនៅក្នុងកម្មវិធី live របស់ខ្ញុំខ្ញុំ invite គេចូលរួមដែរប៉ុន្តែអត់មានណាចូលរួមដែលសារលវលមិនអីទេចាំនៅឱកាសលើកក្រោយទៀត